អ្នកផលិតតែដែលក្រឹបដណ្ដាប់លើផ្ទៃដី3000មូលឬប្រហែល200ហិកតានៅក្នុងទីក្រុងមួយនៅភូមិខាងត្បូងប្រទេសចិនកំពុងសម្លឹងរកបច្ចេកវិទ្យាដើម្បីជួយធ្វើឲ្យឧស្សាហកម្មនេះកាន់តែមានប្រសិទ្ធភាពនិងចំណេញច្រើនសហការឧបត្ថម្ភដោយធនធានគីអភិវឌ្ឍជនបទនិងកសិកម្មដើម្បីកសិករនិងអភិវឌ្ឍសេដ្ឋកិច្ចសង្គម នៅក្នុងទីក្រុងអ៊ីនទើខេត្តកងតុងភូមិខាងត្បូងប្រទេសចិននិងភាពល្បីល្បាញចំពោះតែខ្មៅដែលមានឈ្មោះថាអ៊ីនទើហុងឆាដែលមានក្លិនឈ្ងុយនិងរសជាតិឆ្ងាញ់ក្រុមហ៊ុនដែលផលិតនៅទីនេះត្រូវបានប្រើប្រាស់បច្ចេកវិទ្យាអស់ជាច្រើនឆ្នាំដើម្បីជួយពិនិត្យនិងកែច្នៃស្លឹកតែដែលជាការងារចំណាយពេលវេលានិងកម្លាំងពលកម្មតិចដូចជាម៉ាស៊ីនសម្ងួតតែប្រើដើម្បីអាចដឹងពីការផ្លាស់ប្តូរសីតុណ្ហភាពសំណើមនិងក្លិនរបស់
ប្រមូលផលថ្មីត្រូវបានពិនិត្យដើម្បីវិដំឡៃថាវាស្រស់ប៉ុណ្ណាបន្ទាប់មកត្រូវបានពិនិត្យមើលឥតដិតដល់ដើម្បីវិដំឡៃកម្រិតសំណើមនិងពណ៌របស់វាបន្ទាប់មកហាត់ស្លឹកតែដើម្បីពិនិត្យមើលក្លិនរបស់វា នៅពេលដែលពួកគេច្របាច់តែជាមួយម៉ាស៊ីនពួកគេត្រូវស្ដាប់សំឡេងដើម្បីវិនិច្ឆ័យថាតើកម្លាំងដែលត្រូវបានចែកចាយស្មើគ្នានៅលើស្លឹកតែឬអត់បន្ទាប់មកទៀតពួកគេត្រូវភ្លក់ស្លឹកតែដើម្បីដឹងពីរសជាតិតែអ្នកផលិតតែកំពុងស្វែងរកវិធីថ្មីដើម្បីធ្វើឲ្យប្រតិបត្តិការនិងកម្រិតប្រសិទ្ធភាពរបស់ពួកគេកាន់តែប្រសើរឡើងបច្ចុប្បន្នក្រុមហ៊ុនកំពុងធ្វើការជាមួយក្រុមហ៊ុន AI ដើម្បីអភិវឌ្ឍឧបករណ៍ចាប់សញ្ញាដែលអាចវាយតម្លៃពណ៌ក្លិននិងលក្ខណៈផ្សេងៗទៀតរបស់ស្លឹកតែនៅក្នុងល្បឿនលឿនបំផុតលោកហងវិនទីងដែលជាវិស្វករបច្ចេកទេសរបស់ Enjoy Manner បាននិយាយថាម៉ាស៊ីននេះត្រូវបានដំណើរការទៅនៅទាំងអស់ក្នុងរយៈពេលតែប្រមាណវិនាទីប៉ុណ្ណោះវាត្រូវបានបង្ហាញព័ត៌មានទាំងអស់នៅក្នុងរយៈពេលដល់វិនាទីដើម្បីធានាថាស្លឹកតែអាចដំណើរការបានយ៉ាងរលូន